សួស្តីបងប្អូនអ្នកដាំលម៉ៅទាំងអស់គ្នាបាទហ្នឹងហើយយើងនឹងរុំថង់ណាជាបញ្ហាមួយទាំងអស់គ្នាបងប្អូនបាទខ្ញុំបញ្យល់ប្រាប់អ្នកអានេះគឺចៃសបងប្អូនអ្នកចៃសអ្នកឃើញទេចៃសពេលយើងរុំថង់រុំអីទៅវាធ្វើឲ្យផ្លែលម៉ើយើងអត់ស្អាតហើយពេលផ្លែទុំទៅវាអត់ស្អាតដែរបងប្អូនដូច្នេះយើងបាញ់ថ្នាំចៃសសិនណាបងប្អូនបាទចៃសហ្នឹងហ្នឹងឯនេះ នេះជាបញ្ហាមួយផ្លែយើងល្អអីល្អរួចហើយតែអាចៃសហ្នឹងវាមកលុកលុកឡៃមកនេះខ្ញុំមកបានមើលបើទៅចោលហ្នឹងឃើញពណ៌វាស្អាតដែរបាទហ្នឹងឯងដូច្នេះយើងព្យាយាមបាញ់ចៃសបងប្អូនបាញ់ចៃសកម្ចាត់វាបាទនេះឃើញទេវាជាប់ស្អិតនឹងរបូតរហូតទៅដល់ទុំបងប្អូនដោះទុំទៅវាអត់ល្អទេសម័យយើងណា ហ្នឹងហើយចៃសបាទចៃសទៅឬយើងលាយជាមួយហើយម្ទេសឬថ្នាំជក់ក្រូចទឹកលាងចានហើយនឹងទឹកខ្មេះបាញ់ក៏បាត់ដែរបងប្អូនហ្នឹងធម្មជាតិល្អបាទចៃសណាហ្នឹងហើយយើងលាយយ៉ាងមួយហ្នឹងក៏បានដែរបងប្អូនអានេះមួយដែលយើងត្រូវសិក្សាវាដែរឬយើងមានថ្នាំចៃសវាមិនប៉ះពាល់ដល់សុខភាពប្រហែលទេថ្នាំចៃសយើង OK ហ្នឹងហើយសូមអរគុណបាទ bye bye.